សួស្តីអ្នកនរគ្នាបាទឥឡូវយើងដើរមកលេងកសិដ្ឋានមានកសិដ្ឋានដូចជាកន្លែងកំសាន្តមួយបាទនៅស្រុកមានស្វាយបាទកន្លែងដាំពេជ្រប៉ោះ cherry បាទ hydroponic ហើយយើងឃើញថាបច្ចេកទេសនៃការដាំរបស់គេលយមែនតើបាទទំនើបបាទហើយនិយាយថាតាំងពីតនភាពអីគឺគេអាចគេប្រើ cooling system ដែលគ្រប់គ្រងវាអញ្ចឹងណាអញ្ចឹងតែទៅទៅលើការដាំរបស់គេក៏វាល្អតាមនឹងដែរបាទហើយនេះជាការដាំ hydroponic ទេនៅក្នុង greenhouse ដែរ greenhouse ធំមែនទែនហើយយើងមើលបន្លែហើយយើងមើលវិញប៉ះបាទរសជាតិឆ្ងាញ់ហើយមើលផ្លែអបស្រីផ្លែនេះគឺជាកម្មបែបហ្នឹងបាទចាំផ្លែហើយពេលពុយប៉ោះនេះជាតិទៅប៉ោះយកយើងមើលចកោមកវាអបស្រីរីយើងរកណាអត់ប្រេះណោហើយយើងបេះញ៉ាំហើយញ៉ាំហេហើយមែនទេណាអញ្ចឹងតែតួងទៅលើបច្ចេកទេសនៃការដាំរបស់គេវាល្អបាទតែយើងអាចមកមើលមករៀនសូត្របានហើយតម្លៃចូលមើលត្រឹមតែ$10ទេបាទម្នាក់$10ហើយមើលបានដោយចការទេអាហ្នឹងភាសាយើងជ្រើសរើសយកចការ$10តែយើងយកកន្លែងផ្សេងគឺតម្លៃធូរថ្លៃហើយ good ហើយចំពោះតម្លៃវាវិញក្នុង1គីឡូបើស្អីយើងចង់បេះយកញ៉ាំទៅផ្ទះ1គីឡូ$10អាចមកទិញញ៉ាំបាន1គីឡូ$10ដែរបាទហើយតែបើយើងញ៉ាំនៅកន្លែងអត់បញ្ហាទេសម្រាប់$10គឺយើងអាចញ៉ាំនៅកន្លែងហ្នឹងបាននៅបដាបេះបដាញ៉ាំបដានិយាយបដាអូខេ alright វ៉ាវកាប់សេរីរីបាទមើលឥឡូវខ្ញុំមករៀងមិនថាដល់រៀងយូរផងដែរផ្លែបេះនឹងចង់អស់ហើយបាទតែមើលចកោមរបស់វាបាទមកចកោមអូខេស្រួលប្រមូលផលមែនទេមើលទៅពូជប៉ុស្តិ៍នេះបាទពូជនេះពូជចិនហើយពូជចិនក៏មានដែរពូជហ្នឹងណាតែយកអត់បានសាក់ដាំហើយចាំមើលយើងនឹងសាក់ដាំនៅឡាហ្វាមនៅខេត្តកំស្ពឺបាទហើយឃើញថារសជាតិវាឆ្ងាញ់ជាងពេញប៉ោះ cherry ពណ៌ក្រហមបាទរសជាតិវាផ្អែមឆ្ងាញ់អាចញ៉ាំទៅទេបាទវាដូចពួកពេញប៉ោះស្រោមរសជាតិរបស់វាឆ្ងាញ់ដែរវីដេអូនឹងអស់ហើយមានត្រឹមតែប៉ុណ្្នឹងចង់បង្ហាញដល់អ្នកគ្នាមើលពី farm ពីកន្លែងដែលគេធ្វើជាកសិធូរបាទនៅស្រុកស្អាងច្រឡំនៅគិនស្វាយបាទធំមែនតើដីនៅនោះហើយយើងឃើញបច្ចេកទេសរបស់គេដាំmodern ហ្មងខប់សេរីអូខេអរគុណច្រើនវីដេអូហ្នឹងហើយបាយបាយ